កំពូលលខោនបាសាក់សូមជូនរឿងនាងបដាចារសម្ដែងដោយលោកអ៊ំសមិទ្ធនិងអ្នកស្រីប៉ក់សំអល់សូមរីករាយស្ដាប់កំសាន្តដូចតទៅឯងនិយាយប្រាប់កូនយើងទៅណាចាពុកវាកូនស្រីថ្ងៃនេះហ่ะគេបានទីកូនឯងទឹកមុខសពតពូនខាងម្លេះហ៎ចាចាអត់តាអីទេអ្នកម្ដាយកូនដឹងថាលោកសុភ័យនៅស្រុកចន្ទក្រៀមដែលមកផ្ទះយើងពីថ្ងៃមានការអីទេអ่ะចាចាកូនកូនមិនដឹងទេបដាចាកូនគូព្រេងវាស្នាកូនមកដល់ហើយណាកូនសតិនៅស្រុកចន្ទក្រៀមគេមកបណ្ដឹងកូនណាកូនម៉ែវាម៉ែវាឯងដឹងទេបន្លងយើងណែណែគេមានសម្បត្តិស្ដុកស្ដំជាងយើងទៅទៀតហើយមានកូនប្រុសតែម្នាក់គាត់ណាម៉ែវាចាពុកវាខ្ញុំលើកថាកូនប្រុសលោករូបរាងស្អាតបាទណាណាពុកវាមើលបដាចាកូនកូនសប្បាយចិត្តទេអ្ហ៎ដឹកកូនឯងឈ្ងោកមុខហើយដល់ដង្ហើមធំចឹងអ្ហ៎ម៉ែវាក្មេងវាអៀនខ្មាំងណាម៉ែវាអើទៅវិញចាណាកូនហើយរៀបចំខ្លួនណានៅតែកន្លះខែទៀតកូនត្រូវតែរៀបមង្គលការហើយណាលោកឪពុកអ្នកម្ដាយមិនក៏កូនឯងទៅគង់ហ៎មកសំពះពុកអញ្ចឹងវិញមិនក៏កូនឯងទៅគង់អញ្ចឹងកូនម៉ែវាខ្មាំងណាម៉ែវាអើទៅវិញចាណាកូនហើយរៀបចំខ្លួនណានៅតែកន្លះខែទៀតកូនត្រូវតែរៀបមង្គលការហើយណាលោកឪពុកអ្នកម្ដាយហ៎មិនក៏កូនឯងទៅគង់ហ៎មកសំពះពុកអញ្ចឹងវិញមិនក៏កូនឯងទៅគង់អញ្ចឹងកូនម៉ែវាប៉ុណ្ណាចៅមានអាការៈអីហ៎ទៅហើយពុកវាក្រែអាណាធ្វើអីឲ្យវាខឹងទេអីម៉ែវាសួរកូនយើងមើលអ្នកមានគុណ
ruộng bị đào khmer nè. Con trai. Người rừng chân thế. Con prui bà rom ấy nè con. Con mình bên chị Mary chăn ngon té nè con. Lộc ấy phục mẹ mà đai. Anh nè con phong. Con cùng đoàn chăm ban cứ rập tò té. Gì? Bà ba chớ. Ủa chớ hết ấy cả con anh đâu tại bậc cai chớ hả? Con khơi té. Nè. Ốc phục mà đai nè. Mà được tua bà na cá kê hút sai tao hơi. Trời hơi nè con. Lúc ấy phục. Hai ấy lúc ấy phục. Nâng nhà mà đai mình chua chết con xâm. Ai lời ní. Xâm lúc ấy phục. Mày ta không qua bình đá cá tiền ngu. Con kê vĩnh tân. Con ta chia phục rộng. Rịp ta kê. Chào mà thiết. Dỡ con xây. Núng mày trong thông chiêng nia hơi để ta. Cái bà rừng nát.
ដាយចាមិនដាយចាអូនហើយយើងប្រហែលជាស្មានវាសនាបានជួបគ្នាជាគូស្វាមីគេទេមើលទៅបងអស់សង្ឃឹមហើយអូនបងអស់សង្ឃឹមហើយបងអើយលោកឪពុកគាត់លើកខ្ញុំឲ្យទៅកូនលោកសេដ្ឋីនៅស្រុកចន្ទក្រៀមប៉ុន្តែសំបងសំតាក់ស្រុកឲ្យសោះបដាចាណៃតែស្មោះត្រង់ផ្ដោផ្ដាច់នឹងបងជានិច្ចមានអតិពលអ្វីមកបំបាយបំបាក់យើងបានទេបដាចាការប្រាជ្ញាចិត្តរបស់អូនធ្វើឲ្យបងមានការសក់ក្តៅខ្លាំងណាស់អាណែណែណែមិនអីទេអូនតើទៅវិញសិនចុះណាខ្លាចក្រែងមានគេឃើញចាំបងរកមធ្យោបាយដោះស្រាយរឿងនេះណាអូនបណ្ដាចាមែនណាអូនទៅវិញចុះចាស្អែកបងមកជួបនឹងអូនផងទៅចុះអូនប្រអូនពិបាកចិត្តណាស់ក្នុងរឿងនេះមិនអីទេមិនអីទេអូនទៅចុះបណ្ដាចាស្រឡាញ់អាមេនុបកញ្ជាអញទៅតើបានជាវាប្រកែកបង្ព្រមរៀបការជាមួយកូនលោកសេដ្ឋីសុកចន្ទក្រៀមមិនអីទេលែងឲ្យស្គាល់ស្ងំខ្លាំងម្ដងអាមេនុបអើលោកម្ចាស់លោកម្ចាស់មានការអីទៀតអើអ្នកណាចូលនិយាយជាមួយអញម្បាលមិញហ្នឹងអត់ជាអ្នកណាមិញនោះបាទណែបាទបាទបាទទៀតគឺអ្នកណាបាទបាទបាទគឺអ្នកនាងបដាចាណែលោកម្ចាស់បដាចាបាទបដាចាខ្លួនស្រីអញហ្នឹងឯងវាមកទីនេះធ្វើអីបាទខ្ញុំអត់ដឹងអីទេខ្ញុំជួបអ្នកនាងដោយចៃដន្យទីលោកម្ចាស់ហាចៃដន្យអញរត់ស្ដាប់ឮអស់ហើយអាមេនុបហើយកុំចាំបែកខោអញអាចោលមកទៀតអីចូលអីចូលអរុយលោកម្ចាស់ហើយខុសតាំងចិត្តស្ដីមិននឹងហើយហើយនៅប្រកែកថាមិនដឹងទៀតអានោះខ្ញុំបាទផងលោកម្ចាស់ហើយខុសទេនៅខ្ញុំបាទផងទៀតអាចោលចង្រៃអាខ្ញុំបាទផងទៀនអាអាចោលមកទៀតអូយអាកពុទ្ធចាស់គេហើយហ៊ានមកស្លាញ់កូនស្រីអញជាសភីហេតុអីហើយមិនពុំមកវណ្ណៈខ្លួនឯងសិនណែកូនស្រីរបស់អញអ